រឿងដែលពិបាកបិទបំផុតគឺមាត់មនុស្សរឿងដែលពិបាកស្ទង់បំផុតគឺចិត្តមនុស្សទោះបីអ្នកជាមនុស្សល្អយ៉ាងណាក៏ដោយក៏នៅតែមានអ្នកមិនចូលចិត្តអ្នកដែរទោះបីអ្នកស្មោះត្រង់យ៉ាងណាក៏នៅតែមានអ្នកសង្ស័យអ្នកដែរនៅពេលដែលអ្នកស្លៀកពាក់ស្អាតបន្តិចគេថាអ្នកមិនស័ក្តិសមនៅពេលដែលអ្នកស្លៀកពាក់សាមញ្ញបន្តិចគេថាអ្នកក្រខ្សត់ទោះបីអ្នកធ្វើអ្វីក៏ដោយនៅតែមានអ្នកនិយាយដើមអ្នកដដែលជាជាងព្យាយាមធ្វើឲ្យអ្នកដទៃពេញចិត្តគួរតែធ្វើឲ្យខ្លួនឯងសប្បាយចិត្តវិញរស់នៅក្នុងពិភពផ្ទាល់ខ្លួនដោយក្តីល្អហើយទុកឲ្យពិភពអ្នកដទៃដំណើរការទៅតាមធម្មជាតិរបស់វាទោះជាធ្វើការនៅកន្លែងណាក៏ដោយត្រូវចាំនៅ7ចំណុចនេះទី1ការងារមិនចិញ្ចឹមអ្នកទំនេរទេហើយក្រុមការងារក៏មិនត្រូវការអ្នកខ្ជិលដែរទី2ពេលចូលធ្វើការងារកន្លែងថ្មីមួយកុំគិតតែពីរឿងលុយពេកត្រូវធ្វើខ្លួនឯងឲ្យមានតម្លៃសិនទី3ពេលធ្វើការងារគ្មាននរណាម្នាក់ធ្វើការដោយរលូនទេទទួលយកកំហឹងខ្លះជារឿងធម្មតាទី4ទទួលបានការងារច្រើនមានឱកាសរៀនបានច្រើនទី5គ្មានមុខរបរណាស្រួលរកលុយទេទី6រកលុយមិនបានក៏បានចំណេះដឹងដែររកចំណេះដឹងមិនបានក៏បានបទពិសោធន៍ដែររកបទពិសោធន៍មិនបានក៏បានបទពិសោធន៍ក្នុងប្រវត្តិរូបដែរទី7មានតែការកែប្រែឥរិយាបថខ្លួនឯងសិនទើបអាចលើកកម្ពស់ខ្លួនឯងបានមានតែការកែប្រែឥរិយាបថការងារសិនទើបអាចលើកកម្ពស់អាជីវកម្មខ្លួនឯងបានដើមឈើខូចនៅនឹងឫសមនុស្សខូចនៅនឹងចិត្តអ្នកអាចចិត្តល្អអភ័យទោសឲ្យអ្នកដទៃប៉ុន្តែមិនត្រូវល្ងងទៅជឿគេប្រេះផ្ដាស់អ្នកមិនមានចេតនាធ្វើបាបអ្នកដទៃប៉ុន្តែត្រូវតែប្រុងប្រយ័ត្នចំពោះពួកគេអ្នកអាចមិនប្រកាន់ខឹងប៉ុន្តែត្រូវចងចាំឲ្យបានច្បាស់លាស់ចិត្តល្អនេះណាបើមានគឺមានបើមិនមានគឺគ្មានមិនមានការរំជើបរំជួលទេ5ប្រយោគដ៏សាហាវបំផុតខាងក្រោមនេះធ្វើឲ្យអ្នកមានភាពចាស់ទុំបានយ៉ាងឆាប់រហ័ស1កុំត្អូញប្រាប់គេថាក្រគ្មានអ្នកណាឲ្យលុយអ្នកចាយទេ2កុំត្អូញប្រាប់គេថាហត់គ្មានអ្នកណាជួយធ្វើជំនួសអ្នកទេ3កុំឲ្យតែស្អីបន្តិចស្រក់ទឹកភ្នែកគ្មានអ្នកណាខ្វល់ពីអ្នកទេ4កុំចុះចាញ់គ្មានអ្នកណាចង់ឲ្យអ្នកឈ្នះទេ5កុំពឹងផ្អែកលើអ្នកដទៃមានតែខ្លួនឯងទេទើបអាចពឹងផ្អែកបានល្អជួយខ្លួនឯងបានទើបទេវតាជួយជាក្រោយហើយបើចង់យកឈ្នះអ្នកដទៃត្រូវចង់